ពួកម៉ាក់យើងសុំធ្វើអត់ស្គាល់ឯងណាព្រោះអីយើងកំពុងស្រីស្រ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 ងអីគេទៅប្រុសពេលឆ្កែក្រែងថាក្លាប់ពីដល់ហើយនាងខ្ញុំចង់និយាយរឿងដីធ្លីមែនគឺមុខជំនួយរស់ស៊ីផងរឿងឯកជនផងទៅប្រុសកំសើមើលផ្នែកនេះខ្ញុំចង់ពេកណាកំអៀនអីកូឡាតែកូឡាពេលដែលជួបគ្នានៅក្នុងមឡុកកូឡាដូចជាសាច់មុខសមរលោងណាតែដល់ពេលមកក្រៅពលឺថ្ងៃចេះដូចចង់បែកអាចរួយអឺដោយសារតែលោកប្រុសពាក់មែនតាដឹងណាអឺធ្វើខ្លោះគឺធ្វើខ្លងធ្វើកលឬអឺកូឡាអឺគាត់ថាទឹកដីនេះស្អាតទេតែលឺសម្លេងលូមកចឹងបាយណែមនុស្សអត់ចេះលូទេយល់ទេអ្នកដែលចេះលូគឺឆ្កែបានចេះលូណែបើឲ្យលឺយើងនិយាយមានថាឯងឆ្កែបើយើងនិយាយពាក្យលូឯងស្ដាប់លឺអត់ចឹងមែនអត់លឺផងអញ្ចឹងណៃមែនឆ្កែហ្នឹងលោកប្រុសហ្នឹងឯងគឺជាឆ្កែស្បត់ទៅថាអត់លឺស្បត់ទៅអត់ស្បត់ផងណែអូនឯងស្រឡាញ់ទេនៅទេសភាពនៅក្នុងដីនេះនិយាយមិនស្លាញ់មិនដីនេះជាដីរបស់ខ្ញុំគេហៅថាអ្នកគេរ៉ូស៊ីគូជាមួយអ្នករ៉ូស៊ីអ្នកគេរ៉ូស៊ីដែរហ៎លោកប្រុសរ៉ូស៊ីដែរបើមិនរ៉ូស៊ីមិនធំអូចាហើយគេអ្នកគេអាចខ្វៀគូគេស្រឡាញ់អ្នកខ្វៀគូចំណែកយើងគឺមហាសិទ្ធិគឺយើងស្រឡាញ់មហាសិទ្ធិដូចគ្នាតែប្រយ័ត្នប្រយ័ត្នប្រយ័ត្នប៉ះមហាសិទ្ធិខ្លះគឺសិទ្ធិខ្លះវាមានតែសិទ្ធិគឺជាពាក់លុយគេទេដោយការស៊ីដងលីទេអានេះគឺជាពាក់លុយគេច្រើនតែបើបងមួយគឺវល់លៀនយល់ទេវល់លៀនដំឡឹងលៀនដំឡឹងហើយភ្នែកក៏ចង់លៀនម្ដងម្ដងដែរខ្ញុំមិនសូវហ៊ានមើលមុខប្រុសចំទេអើកូឡាបអត់ទោះបើសិនជាកូឡាបអាយុប្រហែលនេះសង្សួរទីបាទអឺឆ្នាំនេះអូជួយអូសាត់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 ចូលកកូឡាបតែខ្ញុំបែរខ្លួនឯងកុំចឹងមើលអូយមានសាត់ណាក្អែលណាអូយអូយកូឡាបកូឡាបចាជួយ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 ដូចមានចៃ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 អត់មាននេះអូយចៃកូឡាបស្បែកចៃកូឡាបក៏ចងក្បិនដែរណាចៃបូរាណហ៎ចៃបូរាណចងក្បិនណាណែបើសិនជាកូឡាបអាយុអាយុប៉ុន្មានមិញប្រាប់ណាអាយុប៉ុន្មានហើយអឺ15 15ឆ្នាំគុកណែសម័យនោះអត់មាន15គុកទេ8ឆ្នាំណែជាតមកអីខ្ញុំនិយាយតែខ្ញុំដែរណែបើសិនជាមានមហាសិទ្ធិស្អាតម្នាក់គេចង់ចូលចាចារីចេះទៅឲ្យសំរុំកូឡាបកូឡាបគិតមិនដែរអឺគិតមិនដែរលោកប្រុសចង់និយាយពីលោកស៊ីដុលមែនណាលោកប្រុសចង់និយាយពីលោកស៊ីដុលមែនមកគេហើយនិយាយគេយូរគេអត់ចាប់អាដុលនេះវាមានស្អីវាអូវាមានស្អីមានណាមករៀលមិនក៏អត់មិនដឹងថាលោកស៊ីដុលអត់មានលោកស៊ីដុលស្អាតទាំងរូបរាងស្អាតទាំងអតចរិតជាពិសេសគាត់មានផ្លែក្ដុលក្នុងខ្លួនទៀតស្អីស្អីផ្លែក្ដុលអូយនិយាយខុសមិនខុសហ៎ខ្ញុំនិយាយខុសមែនអត់ទេវាស្តៀងស្តៀងពេកអាក្ដុលនេះក្ដុលវាគឺនៅខ្វះតសគឺវាមិនមានការអភិវឌ្ឍទៅមុខទេអើប្រុសប្រពេឆ្កែនិយាយអាក្រក់ក្រក់ម៉េចគួយម៉ាតែទីយើងបានជាចម្រៃប្រពន្ធអាក្រក់ក៏យកល្អក៏យកដែរលោកប្រុសក៏ថាខ្ញុំយកលោកប្រុសដែរអឺមិនសបល់យើងមើលយើងគាត់ទៅយកគេរកសពីណាយកយើងលោកប្រុសវគ្គនេះគឺវគ្គដែលខ្ញុំធ្វើចរិតស្អាតយល់អត់អញ្ចឹងខ្ញុំដឹងថាអឺលាក់ដឹកណែក្លាប់មានអារម្មណ៍ថាថ្ងៃនេះដូចពិសេសខុសពីធម្មតាមិនចឹងមិនក៏ពិសេសចឹងពីព្រោះបានតែចិត្តមនុស្សដែលខ្ញុំបានលួចស្រឡាញ់ហើយបានខ្លាចតែជាការពិតតិកៀងអឺកូឡាបក៏រំភើបដូចគ្នាដែរមែនហ៎ជួយចិត្តខ្ញុំថងចំណុចណាដែរអឺប្រសិទ្ធដល់គឺជាមនុស្សដែរព្រះសង្ហាស្អាតគ្រប់ចាស់ទុំគួរឲ្យស្រឡាញ់ហ៎អត់ដែរជួបម៉ាក់ប៉ាផងហ្នឹងអឺខ្ញុំធ្លាប់ឃើញលោកប្រុសដើរទៅផ្សារហ៎បើចំណាយបងវិញចូលចិត្តអូនត្រង់ថាគឺជានារីដែរស្អាតមានភាពវៃឆ្លាតហើយភាពជាអ្នកដឹកនាំគឺនាំអ្នកម្ដាយទាំងពីរហ្នឹងឡើងវិញអស់ហ្មងអូយលោកដៃចាប់មុនទៀតអូនស្រឡាញ់បងអត់ស្រឡាញ់ស្រឡាញ់មែនអត់ស្រឡាញ់មែន
ស្លាញ់ខ្លាំងអត់ខ្លាំងបងស្លាញ់ខ្លាំងអូនអាចបង្ហាញជូនបងបានអត់អីៀបតែដោះរហូតអូននឹងប្រាប់មេឃដីជាស័ក្តិសិទ្ធិទឹកផងទឹកទឹកទឹកត្រីថាក្នុងជីវិតដើមឈើកាត់ដើមឈើចោលខ្លះគឺអូនស្រឡាញ់តែបងស៊ីដុនម្នាក់គត់តែគ្រាន់តែពាក្យសម្ដីបងមិនជឿបានព្រោះតែអូនបង្ហាញអូនសូមឲ្យពេលវេលាឲ្យបងជាអ្នកបានដឹងអាពេលវេលាជាអ្នកបានដឹងពេលវេលាពេលវេលាធ្វើឲ្យបងបានដឹងថាអូនស្រឡាញ់មកប៉ុណ្ណាតែបងចង់ឲ្យអូនបង្ហាញបងនៅពេលនេះបានអត់អឺมันអាចទេពីព្រោះបើសិនជាអូនសច្ចាជាមួយបងអាចនឹងវាមិនពិតប្រាកដតែបើសិនជាពេលវេលាសន្យាបានតែត្រឹមសន្យាតែពេលដែលវើធ្វើគឺมันស្រឡាញ់បងអញ្ចឹងណាអញ្ចឹងអូនចង់ឲ្យបងឃើញថាការសច្ចាគឺគ្រាន់តែជាពាក្យសច្ចាទេតែបើសិនជាបងនៅជាមួយអូនយូរអង្វែងទៅគឺបងនឹងដឹងថាទំហំទឹកចិត្តអូនស្រឡាញ់មកស៊ីដល់ប៉ុណ្ណាតែបងចង់ដឹងឥឡូវចង់ដឹងឥឡូវហ៎អូនអាចលោតទឹកបង្ហាញជូនបងបានទេចុះអូនចង់ដឹងមកស្រឡាញ់អូនដែរអូយចង់មិនទៅបេប៊ីអូយបេប៊ីមកអៀននេះមិនទៅអៀនអៀនណាចង់ទៅអង្គុយលើខាងប្រុសឲ្យនេះដៃបងប៉ះផងអូនរហូតអូនញុលមកញុលអាខោអាចាអឺឪពុកម្ដាយអូនទៅណាដូចម្ដាយឃើញសោះគាត់ឌូសនឹងវត្តឬយ៉ាងម៉េចគាត់ទៅរកជួញដូរអាភៀនគាត់ជួញដូររំសេវនៅឯជីវៀងទៅដូររំសេវអញ្ចឹងមិនទៅទីគីឡូផ្ទុះមិនមែនផ្ទុះទេគឺគាត់ជួញដូរដើម្បីយកទៅព្រះរាជវៀងអូតែព្រះរាជវៀងឃើញបាញ់តែធ្នូឯងកាប់ដាវមានតែការដែលមានរំសេវអត់មានដែលមានពេលហ្នឹងដោយសារតែមានខាងពួកបារាំងជាមួយនឹងខាងរ៉ាប់បានមកចាប់ដៃគូជាមួយនឹងព្រះអង្គអញ្ចឹងទៅក៏បានខ្ញុំដឹងដែរខ្ញុំភ្លេចអីឥឡូវចេះពេលដែលពុកម្ដាយអូនត្រឡប់មកពីរកជំនួយវិញគឺបងប៉ែឆ្កែឈ្មោះអត្រកលៃលោកបងប៉ែឆ្កែនឹងក្លោតែនអីណែបុកបាឈើធ្លាក់ទឹកទៅឲ្យត្រីស៊ីលើនិយាយតែខ្ញុំដែរយើងចេះលូកមាត់មកអីចាំចូលស្ដីដល់អូនហើយយើងយកអាស៊ីដូគឺជាអ្នកកំដរដល់យូរបានទៅជាមួយនឹងព្រីអាវគបកាឈូពីអ្នកហ្នឹងបងយកមកកំដរយើងយើងពីអ្នកកែកំដរកំដរបនណាហ៎ដល់បនអើយើងការឲ្យដល់បនឯងហ្នឹងហើយចុះដើមដើមគេទៅមិនដែរកូឡាបអឺកូឡាបជុំជុំក្លិនអីតាំងប្រឹងកូឡាបមានស្អុយគ្លីអេកូឡាបអត់ស្អុយព្រោះតែអាវហ្នឹងអាចស្អុយពីព្រោះពាក់ច្រើនគ្នាអាវកូឡាបដូចច្រើនថ្ងៃហើយមកជុំកូឡាបមិនដែរដូរអាវសោះលោកពេលឆ្កែក៏អញ្ចឹងដែរចាយើងប្អូនប៉ះប្អូនដូចគ្នាត្រូវអញ្ចឹងអឺនាងកូឡាបអត់បកកែប្រកាន់អីហ៎ប្រកាន់ខ្ញុំប្រកាន់ច្រើនតែប្រកាន់ច្រើនវាអាចកើតជំងឺប្រកាច់អឺលោកប៉ប៉ែតអូយប្រកាច់ប្រកាច់អាក្រក់ធ្វើមើលមនុស្សកើតជំងឺឆ្កែឈួតចឹងអឺបើយើងនៅចិត្តអឺស៊ីដល់យូអាចឆ្កែឈួតហើយណែក៏មានដើមវៃខប៉ប៉ែខំប៉ែឥឡូវចាំឲ្យកូឡាបនោះភ្នែករបស់អូយអឺខ្ញុំអាយុបានទេអត់ទេខ្ញុំនឹងដោះបន្តាឲ្យអឺឲ្យមើលភ្នែកនឹងភ្នែកយើងនឹងយល់ពីគ្នាមានការងារច្រើនណាស់មិនបាច់មើលភ្នែកទេណាពីខ្ញុំស្អែកអាចអត់បានមើលធ្វើការងារឥឡូវកុំនិយាយច្រើនបើយើងនៅកន្លែងនេះគឺថាគឺហ្នឹងវាមានពួកគេហៅថាមានរោគប៉ះ